ចាសួស្តីពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះខ្ញុំចង់ចៀនជួនជាមួយត្រីប្រាបងប្អូននេះគ្រឿងក្រៅខ្ញុំប្រើជាសៀងផ្អែមណាបងប្អូនទឹកត្រីអំបិលគឺខ្ញុំអត់ប្រើព្រោះហ្នឹងវារៀងប្រៃណាបើយើងកាលណាយើងប្រើប្រៃពេកហូបអត់កើតទេឥឡូវថាយើងដាក់ខ្លាញ់មកពងត្រីមុនត្រីហើយសៀងយើងសុំទោសត្រីហើយនឹងខ្ញីយើងត្រូវការអំពងឲ្យក្រៀមបងប្អូនបើចឹងឯងយើងឆាហូបទៅអត់ឆ្ងាញ់ឥឡូវថាត្រីយើងពងថាឆ្អិនអត់បានបងប្អូនឃើញណាឥឡូវមកពងខ្ញីម្ដងខ្ញីខ្ញុំត្រូវការឲ្យក្រៀមខ្លាំងបើកាលណានៅស្រស់ពេកវាហឹលព្រោះផ្ទះខ្ញុំគ្រួសារខ្ញុំអត់សូវចេះហូបនិយាយទៅអត់ចេះហូបហឹលហ្មងបងប្អូនតែចង់ហូបជៀនជួនឥឡូវហូបខ្ញីណាតែហឹលបែបហឹលនៅពងប៉ុណ្ណឹងក៏នៅរៀងហឹលតែយើងចេះហូបណាបើយើងចង់ឲ្យហឹលតិចតិចចេះទ្រាំណាឥឡូវតាខ្ញីយើងឆ្អិនហើយយើងដួសទុកម្ដុំសិនបន្ទាប់មកយើងពងអឺដាក់ស្ករដាក់ប៊ីចេងដាក់អីចឹងណាបងប្អូនឆាដូចជាធម្មតាក៏យើងអត់ប្រើអំបិលឲ្យទឹកត្រីខ្លាចវាប្រៃពេកបើកាលណាយើងប្រើវាប្រៃពេកហូបអត់កើតយើងសុកចិត្តសាបណាបងប្អូនដាក់ទៅពងខ្ទឹមស្ករប៊ីចេងទឹកប្រេងខ្យងទៅមានប៉ុណ្ណឹងបងប្អូនហើយយើងដាក់ខ្ញីដាក់សៀងដាក់ត្រីទៅគឺធម្មតាតែសំខាន់តែយើងពងខ្ញីហើយត្រីណាបងប្អូនចៀនជួនហ្នឹងហើយយើងប្រើសៀងផ្អែមណាបងប្អូនកុំប្រើសៀងប្រៃកាលណាសៀងប្រៃវាប្រៃពេកយើងស្មានអត់ត្រូវទេយើងប្រើសៀងផ្អែមឆ្ងាញ់ជាតិតែម្ដងណាបងប្អូនបងប្អូនអាចរៀនធ្វើតាមខ្ញុំបាននេះវិធីងាយងាយហើយបងប្អូនអាត្រីហ្នឹងបងប្អូនអាចប្រើត្រីអីក៏បានប្រើត្រីកេះត្រីអីចឹងណាតែចំណង់ចំណូលចិត្តតែខ្ញុំប្រើត្រីប្រាយទិញត្រីមកទូចពេកដូចមើលទៅមិនសូវទំនងណាចង់ថាខ្ញុំចេញពីរោងចក្រមកយើងបញ្ញាប់បញ្ញាលចាប់ត្រីបានប៉ុន្មានឲ្យអ្នកលក់ថ្លឹងប៉ុណ្ណឹងមកតែឥឡូវប៉ុណ្ណឹងដូចជាការស្រេចរោយតែក្លឹកខ្ទឹមហើយបងប្អូនហើយមើលទំនងទំនងអាចធ្វើប៉ុណ្ណឹងបានរួចជាការស្រេចណាបងប្អូនអ្នកខ្លះជៀនជួនអត់ចេះដឹងធ្វើមិនទៅយើងរៀនអីក៏រៀនណាបងចេះមកពីរៀនមានមកពីរកអ្វីក៏ដោយយើងរៀនទាំងអស់ពេលខ្លះយើងថាងាយងាយក៏ប៉ុន្តែយើងអត់ចេះធ្វើមើលនៅទំនងណាបងប្អូនអូទំនងមែនតែនណាកាមេរ៉ាភ្លឺឡើងច្បាស់ហើយនោះផ្ទះខ្ញុំវារឿងងឹតក្នុងផ្ទះឆាឥឡូវនេះមកហូបបាយណាហូបមួយបាយបងប្អូនតែឆ្អិនណាយើងហូបណាមកហូបជៀនជួនជាមួយខ្ញុំទាំងអស់គ្នាឆ្ងាញ់ស្នាដៃកូនខ្មែរតែធ្វើហើយហូបណាមែននេះហើយវីដេអូខ្ញុំមានប៉ុណ្ណឹងជួយមើលផងណាជួយ like ជួយ comment អ្នកមិនទាន់ចុចតាមដានជួយចុចមើល